បាទព័ត៌មានរបស់យើងថ្ងៃមួយទៀតនេះគឺសម្តេចកតេប្រិតមនធិមុនីហ៊ុនសែនសូមថ្លែងអំណរគុណចំពោះក្រុមហ៊ុនសម្រាប់ធម្មជាតិដែលបានឧបត្ថម្ភថាវិការប្រមាណ100,000ដុល្លារដល់កាកបាត់ក្រហមកម្ពុជាសម្តេចកតេប្រិតមនធិមុនីហ៊ុនសែនប្រធានកាកបាត់ក្រហមកម្ពុជាសូមថ្លែងអំណរគុណចំពោះចា៎ជ្រិញជ្រើលោកស្រីនួនសុនទរី បាននៅលោកឈៀងរ័ត្នក្រុមហ៊ុនសម្រាប់ធម្មជាតិបានជួយឧបត្ថម្ភថវិកាចំនួន100000ដុល្លារអាមេរិកដល់កាកបាត់ក្រហមកម្ពុជាកាកបាត់ក្រហមកម្ពុជានឹងចាត់ចែងនោមយកអំណោយនេះទៅចាយជូនដល់ជនងាយរងគ្រោះបំផុតនិងប្រជាពលរដ្ឋរងគ្រោះដោយគ្រោះមហន្តរាយផ្សេងផ្សេងដែលបន្តដៃ កាកបាត់ក្រហមកម្ពុជាក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅនិងកោតសរសើរចំពោះលោកស្រីនួនសុនតរីនិងស្វាមីដែលមានទឹកចិត្តធម៌ធេងនៅក្នុងការជួយដល់ប្រជាពលរដ្ឋតាមរយៈកិច្ចការមនុស្សធម៌ក៏ដូចជាការងារសង្គមផ្សេងៗអํานาចខាងលើនេះគឺជាសក្តានុពលនៃទឹកចិត្តឆ្លាតារបស់សម្ដេចជុនដែលបានបង្ហាញអំពីស្មារតីនៃការចែករំលែកនិងកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរឆ្លលាញ់គ្នាក្នុងគ្រាក្រស្គាល់មុខល្អក្នុងក្រីមីនអាសន្ធខ្មែរជួយខ្មែរខ្មែរកាន់តែរឹងមាំ សូមបញ្ជាក់ថាក្នុងឆ្នាំ2020នេះតាមក្របတ်ក្រុមកម្ពុជាដែលមានសម្ដេចគតិព្រឹទ្ធបណ្ឌិតបូរណីហ៊ុនសែនជាប្រធានបានផ្ដល់អំណោយមនុស្សធម៌ជូនប្រជាពលរដ្ឋរងគ្រោះក្នុងងីរងគ្រោះបំផុតសរុបប្រមាណ104942គ្រួសារដែលចាប់ពីថ្ងៃទី1ខែតុលាដល់ថ្ងៃទី21ខែធ្នូឆ្នាំ2020នេះបានផ្ដល់អំណោយមនុស្សធម៌ជូនប្រជាពលរដ្ឋរងគ្រោះដោយទឹកចំនួននៅក្នុងប្រជាពលរដ្ឋរងគ្រោះបំផុតបានសរុបចំនួនប្រមាណជា4593គ្រួសារ ព្រោះនៅក្នុងភូមិចំនួន1041ឃុំចំនួន448ស្រុកចំនួន179និងរៃទនីខេតចំនួន25ក្នុងនោះឆ្លើយតបដោយទីស្ដអ្នកការកណ្ដាលចំនួន14986គ្រួសារនិងដោយសាខាចំនួន25607គ្រួសារ